go! ជាពិសេសហើយអ្វីដែលសំខាន់បំផុតនេះនេះខ្ញុំសប្បាយចិត្តមែនទែនជាលើកទី 3 សម្រាប់នេះខ្ញុំហើយដែលមកដល់ស្រុកកំណើតរបស់ម្តាយរបស់ខ្លួនឯង